តោះអញ្ចឹងនៅក្នុងវីដេអូនេះយើងនិយាយអំពីតិចនិចឬក៏កន្លឹះក្នុងការបង្កើតវីដេអូម្ដងពីព្រោះថាការពីវីដេអូមុនខ្ញុំបានបង្ហាញទាក់ទងជាមួយនឹងការកាត់ thumbnail ដើម្បីដាក់បាំងរូបនៅខាងក្រៅវីដេអូរបស់យើងហ្នឹងឲ្យមើលទៅមានលក្ខណៈទាក់ទាញស្រស់ស្អាតគឺវីដេអូទាំង3នេះទាំងពីរនេះណាហើយមួយទៀតបង្រៀនពីរបៀបនៃការកាត់វីដេអូតាមរយៈកម្មវិធី iMovie ដែលស្ថិតនៅលើទូរស័ព្ទដៃ iPhone ហើយនឹងបង្រៀនពីរបៀបនៃការបង្កើត channel YouTube ការរៀបចំ channel និងរបៀបនៃការ upload វីដេអូប៉ុន្តែនៅពេលដែលយើងមាន channel ហើយយើងចេះកាត់តវីដេអូហើយយើងចេះកាត់តរូបភាពសម្រាប់ធ្វើ thumbnail ហើយប៉ុន្តែយើងអត់ចេះបង្កើតវីដេអូយើងអត់ចេះថតយើងអត់ចេះធ្វើអត់ចេះមានគំនិតបង្កើតថាយើងគួរធ្វើវីដេអូអីគួរផលិតវីដេអូបែបណាដើម្បីឲ្យចេញវីដេអូដើម្បីយកទៅកាត់អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីកលឹះនៃការធ្វើម៉េចឲ្យយើងថតចេញជាវីដេអូធ្វើម៉េចឲ្យយើងមានកំណត់ថាបង្កើតចេញជាវីដេអូអីបន្ទាប់មកក្រោយពេលដែលយើងមានកំណត់ហើយយើងថតវាចេញជាវីដេអូហើយយើងយកវាមកកាត់ហើយបានយើងបានសាច់វីដេអូយកទៅ post ទៅក្នុង channel របស់យើងទើបអាចរកលុយបានតែឥឡូវអញ្ចឹងខ្ញុំនិយាយដោយសង្ខេបពីចំណុចសំខាន់របៀបនៃការបង្កើតវីដេអូឬក៏កលឹះនៃការបង្កើតវីដេអូហ្នឹងកលឹះទី1នោះគឺយើងបង្កើតវីដេអូតាមរយៈកាមេរ៉ាបើន័យថាកាមេរ៉ានៅលើទូរស័ព្ទដៃរបស់យើងហ្នឹងយើងធ្វើការថតសកម្មភាពនៅជុំវិញខ្លួនយើងថតដំណើរកម្សាន្តថតអ្វីៗដែលនៅជុំវិញយើងទាំងអស់អាហ្នឹងរបៀបនៃការបង្កើតទី1អ្នកនរគ្នាចេះណាទាក់ទងជាមួយនឹងកាមេរ៉ាហើយមួយទៀតរបៀបនៃការបង្កើតវីដេអូតាមរយៈការយកចេញពីក្នុងទូរស័ព្ទរបស់យើងដូចជាវីដេអូដែលខ្ញុំកំពុងបង្ហាញអ្នកនរគ្នាអញ្ចឹងគឺបង្ហាញ screen ទូរស័ព្ទហ្នឹងឃើញទេឃើញមានចលនាឃើញអីចឹងតែខ្ញុំធ្វើម៉េចដើម្បីថតវីដេអូចេញពីក្នុងទូរស័ព្ទហ្នឹងបានអាហ្នឹងក៏ជាតិចនិចក្នុងការបង្កើតវីដេអូដែរអញ្ចឹងតិចនិចទី1គឺយើងបង្កើតវាតាមរយៈការថតប្រើកាមេរ៉ានេះដើម្បីថតសកម្មភាពជុំវិញខ្លួនយើងអ្វីៗនៅជុំវិញខ្លួនយើងប៉ុន្តែតិចនិចទី2ឬក៏កន្លឹះទី2នេះគឺយើងបង្កើតវាយកចេញពីក្នុងទូរស័ព្ទហ្នឹងតែម្ដងអញ្ចឹងសួរថាតើយើងត្រូវធ្វើម៉េចដើម្បីថតសកម្មភាពនៅក្នុងទូរស័ព្ទហ្នឹងដើម្បីបង្កើតជាវីដេអូបានថតលក្ខណៈអញ្ចឹងអាហ្នឹងគឺយើងត្រូវប្រើមុខងារមួយគេហៅថា screen record បើណា screen recorder ឬក៏ record screen នៅលើទូរស័ព្ទ iPhone ហ្នឹង iPhone ចាប់ពី iPhone 6ឡើងទៅគឺវាមានកម្មវិធីសម្រាប់ថត screen ហ្នឹងនៅលើហ្នឹងស្រាប់តែម្ដងមិនចាំបាច់ធ្វើការដំឡើងឬក៏ down កម្មវិធីណាផ្សេងទៀតទេអញ្ចឹងដើម្បីបានកម្មវិធីហ្នឹងជំហានទី1អ្នកនរគ្នាគ្រាន់តែធ្វើការអូសនេះអូសពី Chrome ឡើងមកលើមកអូសអញ្ចឹងមកនេះកម្មវិធីហ្នឹងអ្នកឃើញទេខ្ញុំកំពុងតែថតវាឃើញទេអាហ្នឹងគឺជាកម្មវិធីសម្រាប់យើងថត screen នៅលើទូរស័ព្ទហ្នឹងយើងអាចបរៀនគេនៅលើទូរស័ព្ទហ្នឹងបានណាយើងអាចប្រើកាសដើម្បីបង្កើតជាសំឡេងឬក៏យើងប្រើ mic ឬក៏ក្បាលមីក្រូហ្វូនណាដើម្បីបង្កើតជាសំឡេងឲ្យវាឮច្បាស់ល្អហើយមួយទៀតវាកាត់បន្ថយការរំខានសំឡេងកង់ពីខាងក្រៅណាបើយើងប្រើកាសឮសំឡេងយើងហើយប៉ុន្តែឮសំឡេងខាងក្រៅខ្លាំងប៉ុន្តែបើយើងប្រើ mic ឬក៏ប្រើក្បាលមីក្រូហ្វូនគឺវាកាត់បន្ថយសំឡេងរំខានពីខាងក្រៅហ្នឹងបានច្រើនអញ្ចឹងនៅពេលយើងថតនិយាយនេះចិត្តអញ្ចឹងវាឮតែសំឡេងយើងឯងសំឡេងសេកអាឡេអាឡូម៉ូតូឡាននៅខាងក្រៅអីឆ្ងាយគឺវាអត់សូវឮទេជួនកាលវាអាចអត់ឮតែម្ដងប៉ុន្តែក្នុងករណីដែលអ្នកនរគ្នាអូសយ៉ាងមកតែអត់ឃើញវាបង្ហាញលើហ្នឹងអញ្ចឹងអ្នកនរគ្នាត្រូវចូលមកកន្លែងនេះចូលមកកន្លែង setting មកបន្ទាប់មកយើងអូសវាមកក្រោមរកមើលពាក្យកន្លែងនេះកន្លែង control center នេះឃើញទេយើងចុចនៅលើអា control center ហ្នឹងមកបន្ទាប់មកវាបង្ហាញនៅមុខងារនេះអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុចនៅលើពាក្យថា customize control យើងចុចលើហ្នឹងមកបន្ទាប់មកវានឹងបង្ហាញមុខងារទាំងអស់នេះអាមុខងារទាំងប្រមាណកម្មវិធីទាំងប្រមាណដែលវាចេញសញ្ញាដកនេះបានន័យថាយើងដាក់វាឲ្យចេញនៅកន្លែងនេះឲ្យវាចេញនៅលើទាំងអស់ប៉ុន្តែបើសិនជាវាអត់ចេញទេអត់ចេញនៅកន្លែងហ្នឹងទេអត់ចេញនៅកន្លែងនេះអត់ចេញបង្ហាញនៅកន្លែងហ្នឹងទេយើងចូលមកកន្លែងនេះយើងអូសវាមកក្រោមមកយើងអូសវាមកក្រោមមកយើងចង់ឲ្យកម្មវិធីទាំងអស់ហ្នឹងបង្ហាញនៅលើកន្លែងនេះនៅលើកន្លែងនេះពេលយើងអូសវាពីក្រោមឡើងមកលើឲ្យវាឃើញនៅលើហ្នឹងយើងគ្រាន់តែចុចបោកលើវាមកយើងឧទាហរណ៍ថានេះអាឡាមនេះយើងចង់បានអាកម្មវិធីហ្នឹងតាំងឲ្យវាលោតចេញនៅលើនេះក្រោយពេលដែលយើងអូសពីក្រោមឡើងមកលើមកឲ្យឃើញកម្មវិធីនៅលើហ្នឹងអញ្ចឹងយើងគ្រាន់តែចុចសញ្ញាបោកនៅលើហ្នឹងមកគឺជាការស្រេចហើយយើងអូសរកមើលអាកម្មវិធីថត screen ហ្នឹងនៅកន្លែងណាបើសិនជាវាមាននៅម្ដងហ្នឹងយើងគ្រាន់តែចុចសញ្ញាបោកមកបន្ទាប់មកនៅពេលដែលយើងអូសអញ្ចឹងគឺវានឹងបង្ហាញកម្មវិធីហ្នឹងនៅលើហ្នឹងហើយប៉ុន្តែដោយសារខ្ញុំដាក់វាហើយនេះកម្មវិធីហ្នឹងនេះ screen recording ណាដោយសារខ្ញុំដាក់ចុចបោកពីហ្នឹងដើម្បីតាំងវាហើយអញ្ចឹងវាចេញនៅកន្លែងនេះអាហ្នឹងរបៀបនៃការចូលទៅមើលបើសិនជាវាអត់ឃើញនៅកន្លែងហ្នឹងណាយើងចូលវាមកដាក់កន្លែងហ្នឹងមកបន្ទាប់មកយើងធ្វើការថតវាធម្មតាមកយើងគ្រាន់តែអូសវាអញ្ចឹងហើយយើងចុចតែនឹងថតទៅគឺជាការស្រេចហើយអញ្ចឹងដោយសារតែខ្ញុំកំពុងតែថត
nhưng mình ai behind bán này cả nào behind cứ việc đạt vậy anh ấy cứ chỉ là biết này ca bằng cả video giống số ta dừng thơ bị ấy là nơi lớn nắng dừng ai thơ video đôi chưa nhom thơ behind này đọc này giống được biết này ca bờ riêng bị cắt to video biết này ca bằng riêng tệ tô chùm tủ sao vậy lấy này đọc này chơi ấy thơ bị nằng anh ấy là biết này ca bằng cả video đó tiếng là biết này ca bằng cả để pra camera này tháo có đôi cái này và screen record nó có đôi cái nàyสำคัญเนี่ยออกนี่ไม่กำหนดประกาศวิดีโอถือวิไอยืมมีจุ่มไหนไอยืมมีจุ่มเรียนไอยืมมีบอดวิสาวคางไอยืมโจจัดคางไอยังถือวิดีโอเตะตัวมาดังตื่นนั้นนะยังtrongวิดีโอนั้นยังมีแต่พนังจ้องใจมันเลยแต่จำนวนปีนึงระเบียบในการบังคับหรือก็กลุ่มในการประกาศวิดีโอเหมือนทำมีนชแนลหายเจ็ดกัดหายปัจจัยอันมีวิดีโอไอกัดก็มีนวิดีโอโพสต์โจตัวน้องชแนลได้นั้นนะเหมือนถ้าเอายังเจ็ดกัดวิดีโอไว้ปัจจัยมันดังบานวิดีโอนะยอมมากัดบอกเจ็ดโทษพอở trên báo cáo video phong anh đang cứ chia trong nội sầm khăn giống vậy lấy đặc biệtในการเราลอยตาม YouTube ที่มุ้ยเถอะยืนเจ็ดทอวิดีโอเจ็ดประกาศวิดีโอโดยเปิดกำหนดខ្លួនឯងទី2เถอะเจ็ดกัดទី3เถอะเจ็ดឆ្នៃរូបភាពដាក់តាំងខាងក្រៅដែលគេហៅថា thumbnail ហ្នឹងហើយទី4គឺ post ចូលទៅក្នុង channel YouTube ហ្នឹងទៅមាន channel YouTube មួយដើម្បីផ្ទុកវីដេអូហ្នឹង post ឲ្យគេមើលទៅថ្ងៃណាមួយអាចរកលុយបានអញ្ចឹងក្នុងវីដេអូនេះខ្ញុំចង់ចែកម្លែកតែប៉ុណ្្នឹងណាអញ្ចឹងសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះបើសិនជាមានចម្ងល់អាច comment សួរបន្ថែមអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា